បាទសូមស្វាគមន៍រីពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមស្វាគមន៍មកកាន់ Channel មេរៀនញូរបស់ខ្ញុំបាទថ្ងៃនេះក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថារកឃើញម្នាក់ទៀតហើយផ្ទុះការចាប់អារម្មណ៍ប្អូនស្រីម្នាក់មានរូបសម្រស់ស្រស់ស្អាតថែមទាំងរៀនពូកែប្រឡងបាននីតិ A ប្រចាំទីក្រុងបាទពុកម៉ែបងប្អូនបាទប្រិយមិត្តអរគ្នាសូមជួយចុច share ម្នាក់មួយបាទ Subscribe ពីជាវនិងរូបកណ្ដឹងដើម្បីទទួលបាននៅពណ៌រមានថ្មីបាទជាបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះបាទសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2021គេសង្កេតឃើញថាគ្រប់រាជធានីខេត្តទាំង25របស់ប្រទេសកម្ពុជាសុទ្ធតែមានបេក្ខជនជាប់នីតិ A ដោយក្នុងនោះរាជធានីភ្នំពេញមានបេក្ខជនជាប់នីតិ A ច្រើនជាងគេរហូតដល់ទៅ565នាក់យោងតាមលទ្ធផលដែលបង្ហាញដោយក្រសួងអប់រំបន្ទាប់ពីរាជធានីភ្នំពេញដែលមានបេក្ខជនជាប់នីតិ A ច្រើនជាងគេបន្ទាប់គឺខេត្តសៀមរាបដែលមានបេក្ខជនជាប់នីតិ A ចំនួន153នាក់និងបន្ទាប់មកទៀតគឺខេត្តកណ្ដាល127នាក់ខេត្តបាត់ដំបង123នាក់ខេត្តកំពង់ចាម118នាក់ខេត្តបន្ទាយមានជ័យ99នាក់ខេត្តតាកែវ99នាក់ខេត្តព្រៃវែង87នាក់ខេត្តកំពត75នាក់ក្នុងនោះសិស្សជាប់នីតិ A ចំនួន1753នាក់គណៈនីតិ B មានចំនួន5215នាក់និងនីតិ C មានចំនួន11634នាក់34នាក់និងនីតិ D ចំនួន23499នាក់និងនីតិ E មានចំនួន29915នាក់ទន្ទឹមនឹងនេះដែរលទ្ធផលទន្ទឹមនឹងនេះដែរផ្ទុះការចាប់អារម្មណ៍ទៅលើប្អូនស្រីម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតថែមទាំងរៀនពូកែទទួលបាននីតិ A នេះជាការរៀបរាប់ខាងក្រោមរកឃើញម្នាក់ទៀតហើយនៅថ្នាក់វិទ្យាសាស្ត្រសង្គមបាននីតិ A ប្រចាំទីក្រុងប៉ោយប៉ែតសាលាអន្តរជាតិមនោរម្យបេក្ខជនបេក្ខនារីរូបនេះឈ្មោះស្រីមៃអ៊ីពូកែណាស់សិស្សច្បងបាទពុកម៉ែបងប្អូនបាទប្រិយមិត្តអរគ្នាបាទចុងចប់នៃការអានព័ត៌មាននេះបាទរកកំហុសបាទខុសឆ្គងទាំងឡាយឬក៏មានពាក្យលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណសូមជម្រាបលាបាទ